សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើភេសជ្ជៈម្យ៉ាងឬក៏យើងហៅថាអាហារដែលយើងយកទឹកសណ្តែកសនឹងលាយជាមួយនឹងគ្រាប់ធញ្ញជាតិផ្សេងហើយជាទូទៅអាហារមួយមុខនេះឬក៏ភេសជ្ជៈនេះគេតែងតែយកវាញ៉ាំនៅពេលព្រឹកធ្វើជា breakfast មូលហេតុដែលគេយកភេសជ្ជៈឬក៏អាហារមួយមុខនេះធ្វើជាអាហារពេលព្រឹកហ្នឹងគឺដោយសារតែវាជួយឲ្យយើងនឹងមានសុខភាពល្អផងថែមទាំងមានរូបរាងស្អាតទៀតហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងប្រាប់ពីវិធីក្នុងការយកសម្បកសណ្តែកសៀងនឹងចេញវិធីធ្វើគឺបែបងាយបើសិនតែយើងដឹងកន្លឹះគឺវាអត់មានអីពិបាកទេក្នុងការយកសម្បកវាចេញណាអញ្ចឹងនៅពេលដែលយើងត្រាំសណ្តែកសៀងនឹងបានមួយយប់ហើយហ្នឹងគឺយើងយកដៃមកញីបែបហ្នឹងចាញីហើយដើម្បីឲ្យវាសម្បកផងវានឹងចេញមកបន្ទាប់មកទៀតគឺយើងដាក់ទឹកឲ្យច្រើននៅក្នុងកូនក្បាក់ទឹកសណ្តែកសៀងយើងហ្នឹងណាចារួចនៅពេលដែលយើងចាប់ផ្ដើមចាក់សម្បកវាចេញហ្នឹងគឺយើងចាប់ផ្ដើមចាក់បង្ហូរបែបថ្នមយើងអត់មានចាក់ឈូចេញមកតែម្ដងទេអញ្ចឹងយើងចាក់ថ្នមបែបហ្នឹងសម្បកវានឹងហូរចេញមកមុនហើយគ្រាប់សណ្តែកសៀងវាអាចនឹងហូរមកដែរក៏ប៉ុន្តែវាតិចតួចទេហើយយើងក៏រើសវាចេញទៅមានគ្នាយើងមួយចំនួនសួរខ្ញុំថាបើសិនជាយើងអត់យកសបកសណ្តែកសៀងចេញបានអត់បើសិនបើយើងអត់យកសបកវាចេញទេវាធ្វើឲ្យរសជាតិទឹកសណ្តែកសផងយើងនឹងវាអត់ឆ្ងាញ់វាមានជាតិកពុលនៅក្នុងហ្នឹងណាអញ្ចឹងបើសិនជាអាចគឺយើងព្យាយាមយកវាចេញឲ្យអស់តែបើសល់តិចតួចក៏អត់អីដែរចាឥឡូវសណ្តែកសៀងផងយើងបកស្អាតរួចរាល់ហើយអញ្ចឹងបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមកិនអញ្ចឹងក្នុងការកិនសណ្តែកសៀងនេះគឺខ្ញុំបានដាក់នៅក្នុងវីដេអូមុនដូចគ្នាក៏ប៉ុន្តែលើកនេះគឺខ្ញុំបង្ហាញពីរបៀបធ្វើឲ្យខ្លីហើយងាយជាងមុនទៀតក្នុងការយកសណ្តែកសៀងមកកិននេះគឺយើងដាក់ម្ដងពីរវែកអីបានហើយដើម្បីឲ្យវាស្រួលកិនហើយវាម៉ត់ល្អហើយយើងចាក់ទឹកបើសិនជាយើងចាក់ច្រើនពេកនៅក្នុងម៉ាស៊ីនក្លុកហ្នឹងវាអាចធ្វើឲ្យខ្ទាតណាអញ្ចឹងយើងចាក់ល្មមទៅហើយយើងសាកកិនមើលសិនបើសិនជាកិនហើយវាខាប់ខ្លាំងយើងថែមទឹកតាមក្រោយទៀតក៏បានដែរអត់អីទេចាយើងបើកក្របមើលទៅឃើញថាបើសិនជាសណ្តែកកិនផងយើងមើលទៅខាប់ពេកយើងអាចថែមទឹកហើយយើងកិនម្ដងទៀតនៅពេលដែលយើងកិនរួចរាល់ហើយគឺយើងត្រៀមកូនក្បាក់តូចមួយហើយនឹងកណាត់ស្បៃដើម្បីច្បាច់ពូតយកទឹកផុនសណ្តែកនឹងចាអញ្ចឹងយើងចាក់ម្ដងមិនបន្តិចទៅបានហើយនេះសណ្តែកហ្នឹងរៀងខាប់បន្តិចផងតែអត់អីទេអញ្ចឹងនៅក្នុងនេះគឺខ្ញុំបង្ហាញពីរបៀបយកទឹកសណ្តែកហ្នឹងខ្លីងាយអត់ច្រើនដងដូចមុនទេនេះនៅពេលដែលយើងច្បាច់យកទឹកទី1ហើយភ្លាមហ្នឹងគឺយើងបើកស្បៃមកយើងចាក់ទឹកថែមចូលភ្លាមតែម្ដងហើយយើងច្បាច់យកទឹកទី2ហ្នឹងក្នុងពេលតែមួយហ្មងមិនបាច់ដកយកកាកចេញសិនហើយចាំច្បាច់យកទឹកទី2អីមិនបាច់ទេអញ្ចឹងលើកទី1និងលើកទី2ដំណាលគ្នាតែម្ដងហើយចំពោះរសជាតិវិញគឺឆ្ងាញ់ដូចគ្នាអត់មានថាផ្លាស់ប្ដូរអីទេគឺនៅតែឈ្ងុយឆ្ងាញ់ល្អដដែលចានេះអញ្ចឹងយើងធ្វើដដែលហ្នឹងទៅយើងច្បាច់ទឹកទី1បានហើយយើងយកកាកហ្នឹងថែមទឹកចាក់ចូលហើយច្បាច់ម្ដងទៀតតែម្ដងអញ្ចឹងវាលឿនណាវាអត់ច្រើនសាយហើយវាអត់ប្រើពេលយូរទៀតតែមួយផ្លែតហើយហ្មងនៅក្នុងវីដេអូមុនផងខ្ញុំនេះគឺខ្ញុំបានបង្ហាញពីរបៀបចម្អិនទឹកសណ្តែកសនេះម្ដងរួចហើយតែក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញនិងសង្កត់ធ្ងន់ថាតើយើងធ្វើម៉េចប្រកាសចិត្តថាទឹកសណ្តែកផងយើងនឹងទទួលបានលទ្ធផលល្អវាអត់មានដាច់ទឹកជា2ជា3ដូចក្នុងវីដេអូមុនដែលខ្ញុំបានបង្ហាញទេអញ្ចឹងខ្ញុំនឹងសង្កត់ធ្ងន់ថាធ្វើម៉េចដើម្បីឲ្យបងប្អូនប្រកាសចិត្តថាទឹកសណ្តែកផងយើងនឹងឆ្ងាញ់ហើយឈ្ងុយជាដំបូងគឺយើងត្រូវប្រើភ្លើងឲ្យខ្លាំងដើម្បីចម្អិនទឹកសណ្តែកផងយើងរហូតដល់វាពុះខុលចាឥឡូវនេះវាពុះខុលខ្លាំងអញ្ចឹងហើយយើងចាប់ផ្ដើមបន្ថយភ្លើងមកល្មមមកហើយយើងនឹងទុកវាឲ្យវាឡើងពពុះបែបស្អិតបែបនេះចាអញ្ចឹងយើងដួសវាចេញម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតយើងត្រូវរំងាស់ទឹកសណ្តែកហ្នឹងរយៈពេល30នាទីហើយពពុះសណ្តែកដែលយើងស្រង់ចេញរៀងតាយហ្នឹងណាពពុះសណ្តែកហ្នឹងយើងអាចយកមកញ៉ាំបានណាតែបើសិនយើងអត់ចូលចិត្តយើងមិនបាច់ញ៉ាំក៏បានដែរអាហ្នឹងឯងគេហៅថា
ពពុះស្ដែកដែលយើងចំណាំយកទៅធ្វើចាប់ឆាយចានេះឯងគឺជារបៀបដែលធ្វើទឹកសណ្តែកឲ្យយើងប្រកាសចិត្តថាវានឹងចេញបានលទ្ធផលល្អអញ្ចឹងឥឡូវនេះយើងបកមកធ្វើភេសជ្ជៈឬក៏អាហារសម្រាប់ញ៉ាំពេលព្រឹកម្ដងគ្រាប់នេះជាគ្រាប់សណ្តែកសៀងដូចគ្នាឬអង់គ្លេសហៅថា chopstick អញ្ចឹងយើងយកវាទៅស្ងោរអញ្ចឹងយើងស្ងោរវានឹងប្រហែលជា15នាទីអីបានហើយសណ្តែកដែលស្ងោររួចនេះយើងញ៉ាំអត់អស់យើងអាចទុកក្នុងទូទឹកកកអីបានណាហើយមួយមុខទៀតនេះយើងឃើញថាក្របខ្មៅហ្នឹងយើងអាចគិតថាជាក្របជីតែមិនមែនទេវាគឺជាក្របឈាក្របឈានេះវាមានគុណប្រយោជន៍សម្រាប់សុខភាពយើងដូចគ្នាអញ្ចឹងវិធីក្នុងការធ្វើវាងាយទេយើងចាក់ទឹកក្តៅដាំពុះចូលទៅក្នុងកែវហើយយើងចាក់ក្របឈាហ្នឹងចូលទៅតាមមួយសន្ទុះហ្នឹងប្រហែលជា5នាទីហ្នឹងក្របឈាហ្នឹងឡើងរីកអីតោះឥឡូវយើងចាប់ផ្ដើមមកធ្វើភេសជ្ជៈនឹងទាំងអស់គ្នានេះទឹកសណ្តែកផនយើងពេលលើកពីភ្លើងមកទុកតាមមួយសន្ទុះនឹងចេញពពុះសណ្តែកម្ដងទៀតចាអញ្ចឹងយើងស្រង់ពពុះសណ្តែកនឹងទុកទៅពេលខ្ញុំធ្វើទឹកសណ្តែកម្ដងខ្ញុំបានទាំងទឹកសណ្តែកស្រស់ញ៉ាំផងហើយខ្ញុំបានទាំងពពុះសណ្តែកទុកស្លទៀតចាអញ្ចឹងជារៀងរាល់ព្រឹកឬមួយក៏ពេលរសៀលដែលយើងឃ្លានអីហ្នឹងគឺយើងអាចញ៉ាំវាបានអញ្ចឹងយើងយកគ្រាប់ឈាដែលរីកហើយហ្នឹងលាយជាមួយនឹងគ្រាប់សណ្តែកសៀងចាលាយជាមួយគ្រាប់សណ្តែកសៀងហ្នឹងប្រហែលស្លាបព្រាក៏បានដែរហើយយើងលាយជាមួយនឹងអាល់ម៉ុនលាយជាមួយនឹងគ្រាប់ស្វាយចន្ទីសណ្តែកដីបន្តិចទៅហើយយើងដាក់ទឹកសណ្តែកចូលចាអាហ្នឹងគឺជាអាហារដែលឆ្ងាញ់មែនតើហើយទឹកសណ្តែកស្រស់ៗអញ្ចេះញ៉ាំទៅឈ្ងុយខ្លាំងណាអត់ដូចទឹកសណ្តែកដែលយើងទិញពីផ្សារប្រអប់ទេណាចំពោះស្ករសវិញអ្នកចូលចិត្តដាក់ទៅបើយើងអត់ចង់ដាក់ទេមិនបាច់ដាក់ក៏បានអ្នកខ្លះទៀតគេអត់ប្រើស្ករសទេគេប្រើទឹកឃ្មុំវិញបើយើងចង់បានរាងស្អាតលឿនណាយើងមិនបាច់ថែមស្ករសទេញ៉ាំតែប៉ុណ្្នឹងទៅបានហើយចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការមើលវីដេអូមួយនេះប្រសិនបើមានយោបល់អីឬមួយក៏មានការខុសឆ្គងអីអាច comment ខាងក្រោមបានហើយកុំភ្លេចជួយ like share និង subscribe ផងដើម្បីទទួលបាននៅវីដេអូបន្តទៀត